បាទសួស្តីទាំងអស់គ្នានៅក្នុងវីដេអូនេះយើងមកសិក្សាអំពី silent W ណាអូខេ silent W បាទមានន័យថាអក្សរ W នេះនៅក្នុងពាក្យអត់មានសំឡេងទេអូខេទាំងអស់គ្នាមកមើលពាក្យឧទាហរណ៍របស់យើងមួយចំនួនណាពាក្យនេះយើងអានថា short អូខេ short S បាទ W នេះ silent ណាទាំងអស់គ្នាអត់មានសំឡេងទេ OR នេះស្រអ D ដកណា short យើងសំដៅលើដាវណាអូខេតើគ្នាមកមើលពាក្យខាងក្រោមមួយទៀតមកបាទ W នៅដើមពាក្យនេះអត់មានសំឡេងទេ A សនហ O នេះស្រអ៊ូណាហ U ហ៊ូអូខេហ៊ូគឺនរណាណាតើគ្នាមកមើលពាក្យបន្តទៀតមកបាទ T នេះសនថបាទ W នេះគឺអត់មានសំឡេងទេ O នេះស្រអ៊ូដែរណាថ U ធូធូគឺលេខ2អូខេពាក្យចុងក្រោយតើគ្នាW នៅដើមពាក្យនេះអត់មានសំឡេងទេណា or I នេះស្រអ៊ី S T ថណា st wrist គឺយើងសំដៅលើកដៃណាអូខេតើគ្នានៅក្នុងវីដេអូនេះយើងសិក្សាអំពី silent W ណាអញ្ចឹងអក្សរ W នៅក្នុងពាក្យមួយចំនួនហ្នឹងអត់មានសំឡេងទេហើយនៅពេលដែលទាំងអស់គ្នាជួបអក្សរ W នៅក្នុងពាក្យធ្វើមិនដេចយើងដឹងថាមានសំឡេងឬអត់សំឡេងតើគ្នាត្រង់ចំណុចនេះទាមទារឲ្យតើគ្នាសិក្សាពីសញ្ញាអានណាបានយើងអាចសម្គាល់បានថាអក្សរ W នៅក្នុងពាក្យហ្នឹងតើមានសំឡេងឬក៏អត់សំឡេងបាទយើងគួរតែអានឬក៏អត់ណា